មានបងបងមួយចំនួនប្រហែលជាឆ្ងល់ហើយមិនអត់ទាក់ទងជាមួយនឹងកម្មវិធីថ្នាក់បឋម PRP តើកម្មវិធីហ្នឹងគឺជាកម្មវិធីដូចម្ដេចហើយនៅក្នុងកម្មវិធីហ្នឹងវាមានអីគេខ្លះបាននិយាយថាអាណាព្យាបាលសិស្សដែលមិនចេះអក្សរក៏អាចបរៀនកូននៅក្នុងកម្មវិធីហ្នឹងបានដែរហើយកម្មវិធីនេះមានលក្ខណៈពិសេសបែបណាខ្លះតោះមកមើលទាំងអស់គ្នាខ្ញុំនឹងនាំទៅចូលកម្មវិធីនោះទាំងអស់គ្នា ពេលកូនកំពុងតែធ្វើលំហាត់បែបនេះហើយអង្គុយសុកសុកក៏ឆ្ងល់មេរៀនថាចុះគ្រូឯងស្អែកត្រូវបរៀនអីគេអង្គុយនឹកក្នុងចិត្តទេបរៀនអីចេះអង្គុយសុកសុកមិននឹកឃើញមានកម្មវិធីថ្នាបឋម PRP ក្នុងដៃបើកមើលសិនចាយើងមកបើកជាមួយនឹងកម្មវិធីថ្នាក់បឋម PRP របស់យើងបន្ទាប់មកទៀតយើងមើលនៅក្នុងហ្នឹងគឺមានពីថ្នាក់ទី1ដល់ថ្នាក់ទី6ហើយនៅក្នុងនោះខ្ញុំត្រូវបរៀនថ្នាក់ទី3អញ្ចឹងខ្ញុំរៀនដល់មេរៀនទី39នេះគឺមេរៀននឹងត្រូវរៀនអញ្ចឹងមានស្ដាប់និងថាតាម ចូលស្ដាប់ គឺមាន និងថា សម្លេងនៅ តាម ក្នុងនឹងផងដែរ អន្តរា ចា យ យើងបើកសម្លេងនឹងទៅបន្ទាប់មកទៀតយើងបើកមីក្រូហើយយើងនិយាយតាមពេលយើងនិយាយតាមអក្សរវាលោកនៅក្នុងនឹងអញ្ចឹងយើងចុចពាក្យយកព្រមទៅចម្លើយរបស់យើងនិយាយនេះគឺត្រឹមត្រូវចាយើងធ្វើបែបនឹងបន្តបន្តរហូតទៅបើយើងអត់ដឹងថាពាក្យដែលគេដាក់ឲ្យនេះអត់ដឹងថាអានបែបណាទេយើងចុចកន្លែងសម្លេងហ្នឹងទៅគឺយើងដឹងហើយថាគេអានបែបណាហើយយើងចុចតែកន្លែងមីក្រូលោតពាក្យនិយាយឥឡូវនេះហ្នឹងមានន័យថាវាកំពុងតែស្រូបសម្លេងរបស់យើងហើយយើងនិយាយហើយយើងចុចទៅកន្លែងនេះគឺយើងមើលបន្ទុក6សំណួរគឺ6បន្ទុកដែលត្រឹមត្រូវតែបើសិនជា7សំណួរហើយយើងឆ្លើយខុសមួយមានន័យវាលោតឲ្យតែ6 ទ្រ ទេ ព្យសម្បត្តិ ចានេះគឺទី2កន្លែងសរសេរតាមអានណាអញ្ចឹងយើងស្ដាប់សម្លេងទៅចា ត្រឹមត្រូវ សម្រាប់កន្លែងសរសេរតាមអានបើយើងសរសេររួចហើយយើងចុចពាក្យយកព្រមទៅហើយកន្លែងស្រៈហ្នឹងគឺយើងចុចបដូរទៅជាស្រៈស្រៈបូកជាមួយនឹងជញ្ជនៈផងដែរចាចានេះយើងមើលបន្ទុករបស់យើងណាអញ្ចឹងយើងចុចចេញយើងចូលដល់កន្លែងផ្គប់កងពាក្យអញ្ចឹងយើងផ្គប់កងពាក្យយើងរៀបពាក្យជាមួយនឹងនិយមន័យដែលត្រឹមត្រូវជាមួយឬក៏ន័យរបស់វានឹងឯងចុះយើងចុចទៅ ត្រឹមត្រូវ ចូលដល់កន្លែងជ្រើសរើសវេវចនៈស័ព្ទនិងបដិស័ព្ទ ចូលជ្រើសពាក្យ វេវចនៈ ពីរ ស័ព្ទ ដែល ហ្នឹងមានន័យថា ដូចគ្នា ពាក្យដែលមានន័យដូចគ្នាតែសូរខុសគ្នាឬក៏ន័យស្រដៀងគ្នាហើយគេអាចប្រើពាក្យហ្នឹងជំនួសឲ្យល្បះឲ្យគ្នាបានហើយបដិស័ព្ទហ្នឹងគឺជាពាក្យផ្ទុយនឹងឯង ត្រឹមត្រូវត្រឹមត្រូវ ចូលមកដល់កន្លែងន័យក្នុងបរិបទនេះ ចូល មានន័យ ជ្រើស ថា ល្បះ ក្រឹក ដែលមានន័យ ល្បះណាដែលមាន ត្រឹមត្រូវ ន័យត្រឹមត្រូវជាងគេមានន័យថាល្បះណាដែលន័យទៅត្រឹមត្រូវមិននិយាយទៅមិនប្រាក់ចាក់ពីការពិតណាបែបអញ្ចឹងអញ្ចឹងយើងមើលទៅនៅលើហ្នឹងតើវា ចូលជ្រើស មួយណា ល្បះ ដែលវាជា ដែលមានន័យ ល្បះដែលត្រឹមត្រូវ ជាងគេ យើងចុចពីលើហ្នឹងទៅហើយយើងចុចពាក្យយកព្រមទៅគឺវានឹងលោតឲ្យ។